You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sê ray. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sê ray chiết phía xa Khmer. Bát chiu a zì sê ray sôm pha cùm lục nè niêng tèng ơ. Pi rát thiên nhi Washington, nay Sahara Rát Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទមានរិទ្ធក៏សូមជម្រាបសួរលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ11រោចខែផល្គុនឆ្នាំរកានៅភាសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី14ខែមីនាគ្រិស្តសករាជ2015បាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត
អ្នករាយការណ៍ពិសេសអង្គការសហជីវជាតិសម្ដែងក្តីព្រួយបារម្ភអំពីប្រព័ន្ធដឹកនាំតាមបែបឯកបកនៅកម្ពុជាតំណាងរាស្ត្រអូស្ត្រាលីសរសេរញត្តិស្នើឲ្យនាយករដ្ឋមន្ត្រី Malcolm Turnbull ជជែកជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីវិបត្តិនយោបាយនៅកម្ពុជាក្រុមអង្គការសង្គមស៊ីវិលទាមទារឲ្យរបបលោកហ៊ុនសែនបើកការស៊ើបអង្កេតដោយតម្លាភាពករណីទាហានបាញ់រះលើក្រុមអ្នកតវ៉ាដីធ្លីនៅស្រុកស្នួលខេត្តកោះចេះសហគមន៍ឡៅកាខណ្ឌមណ្ឌលគិរីតវ៉ាឲ្យអាជ្ញាធរបំភ្លឺរឿងព្រៃសហគមន៍40ហិកតាត្រូវឈ្មោះធ្វើប្លង់កម្មសិទ្ធិឯកជនរួមនឹងព័ត៌មានផ្សេងផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានពិស្ដាតំណាងរាជពីខាងគណៈបកពលកររបស់ប្រទេសអូស្ត្រាលីលោក Mark Butler ថ្លែងថាក្រុមតំណាងរាជរបស់លោកបាននាំគ្នាសរសេរញត្តិមួយទៅកាន់នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull ដើម្បីជជែកជាមួយលោកហ៊ុនសែនករណីវិបត្តិនយោបាយនៅកម្ពុជាលោក Mark Butler បញ្ជាក់ថាក្នុងញត្តិនោះក្រុមតំណាងរាជរបស់លោកបានស្នើឲ្យលោក Malcolm Turnbull នាយករដ្ឋមន្ត្រីអូស្ត្រាលីទាមទារឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាបន្ទាន់លុបចោលការរំលាយគណៈបក្សសង្គ្រោះជាតិនិងធានាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាជាងនេះទៅទៀតក្រុមតំណាងរាស្ត្ររបស់ប្រទេសអូស្ត្រាលីពីខាងគណៈបក្សពលករក៏បានប្រាប់ទៅលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីថាការគំរាមតាមវាយដល់ផ្ទះចំពោះជនណាដែលហ៊ានដុតទីងមុងជារូបរបស់លោកហ៊ុនសែនក្នុងប្រទេសអូស្ត្រាលីនោះគឺមិនអាចទទួលបានជាដាច់ខាតកាលពីខែកុម្ភៈកន្លងទៅលោកហ៊ុនសែនបានប្រមានជាសាធារណៈថាប្រសិនបើមានការដុតទីងមុងដែលជារូបរបស់លោកនៅក្នុងប្រទេសអូស្ត្រាលីមែននោះនោះលោកនឹងតាមវាយអ្នកដែលដុតនោះដល់ផ្ទះតែម្ដងទោះជាយ៉ាងណាក៏ដោយលោក Mark Butler បញ្ជាក់បន្ថែមថាសមត្ថកិច្ចអូស្ត្រាលីបានត្រៀមខ្លួនរួចជាស្រេចក្នុងកិច្ចការពីដំណើរការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី 17-18 ខែមីនាខាងមុខនេះបាទលោកលោកស្រីទីមេត្រីលោកលោកស្រីកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើតំណាងរាស្ត្រអូស្ត្រាលីខាងគណៈបកពលករបានដាក់សំណើអ្វីខ្លះដល់នាយករដ្ឋមន្ត្រីអូស្ត្រាលីជុំវិញវិបត្តិនយោបាយនៅកម្ពុជានៅមុនពេលដែលលោកហ៊ុនសែនចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅចុងសប្តាហ៍នេះសូមលោកលោកស្រីរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបានលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រី Rona Smith សម្ដែងក្តីព្រួយបារម្ភអំពីការអនុវត្តប្រព័ន្ធឯកបកនៅកម្ពុជាអ្នកស្រីបញ្ជាក់ថាវាជាទួលនីតិរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបោដែលត្រូវធានាអំពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់នានារបស់ប្រទេសកម្ពុជាអ្នកស្រី Rona Smith ថ្លែងបែបនេះក្រោយជំនួបជាមួយកោចបោកាលពីថ្ងៃទី13ខែមីនាម្សិលមិញនេះបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរីកាព័ត៌មាននេះអ្នកស្រី Rona Smith ប្រាប់អ្នកសារព័ត៌មានក្រោយជំនួបនឹងមន្ត្រីកោចបោថាវាជារឿងមួយគួរឲ្យព្រួយបារម្ភប្រសិនបើកម្ពុជាអនុវត្តរបបដឹកនាំបែបនេះមែននោះព្រោះរដ្ឋធម្មនុញ្ញរបស់កម្ពុជាមានចែងច្បាស់អំពីរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកអ្នកស្រីបន្តថាការចូលរួមរបស់គណៈបកប្រឆាំងគឺជារឿងចាំបាច់មិនអាចខ្វះបាននៅគ្រប់ការបោះឆ្នោតទាំងអស់ដូច្នេះវាជាសំណួរដែលត្រូវចោទសួរទៅកោចបោអំពីរឿងនេះ
ในสไลบัญชีตามระยะเนี่ยบอกปลายถักโกโจบอมีนตู้ในตีสำคัญในโครงการที่นี่ไอ้บ้านถักกรุ๊ปคะแนนปะนโยบายหนึ่งไปกระจุนแต่งหนึ่งอาโจรวมประกวดประเจงได้เสร็จหนึ่งสมาร์ทเพียบขณีในโครงการบอชนาทเชียดในค่ายการกระดาขังมกเอาโดยตัวหนึ่งเอาไว้ได้โกโจบอบานทั่วในโครงการบอชนาทกรมประชาคมสังกัดกาปีค่ายการกระดาชนำปีปอนดับปรำปีกันลองตัวนี้ได้ I think it's very clear that in a country. กาปรวยบารมอัมปีกาดักนอมตามประปอนปะแต่มวยหนึ่งกากร้านรมลึกอัมปีตู้นิติระบกโจบอปีสำนักในอเมริกาปีแซระบอองกาสหประชาชาตินี่คือบรรทัดปีลาตพอลบอชนาทเชื้อตังสมาชิกประสเพียได้เรียบจำโดยโกโจบอกาปีเปิดทำไมบังฮายทำเมียนไตกันแอปะประชาชนกัมพูชีมวยปนเนาะได้ชนะชนะตัวบ้านอาสนะประสเพียแต่งอ่ะเจจุมเนี่ยนี้บ้านมอกปีการมลีกันแอปะสังครูเชียดได้เจียกันแอปะประชังทมเชียงเกแต่มวยกดในกัมพูชีได้ทัวร์ออยสมาชิกกรมประชาคมสังกัดสรกคันริทนีแคดหนึ่งเหมือน
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិដើម្បីស្វែងរកដំណោះស្រាយរួមគ្នាដោយសារតែការបោះឆ្នោតនៅកម្ពុជាមានការប្រែប្រួលខ្លាំងនៅក្នុងអំឡុងពេលនេះអ្នកនាំពាក្យកជបលោកហងពុធាថ្លែងថាគ្មានអ្នកណាអាចកែប្រែរឿងនេះបាននោះទេហើយកជបនឹងនៅតែបន្តការងាររៀបចំការបោះឆ្នោតដដែលបើទោះបីជាមានគណៈបកតែមួយចូលរួមយ៉ាងណាក៏ដោយ គាត់ក៏មានការព្រួយបារម្ភខ្លះដែរដូចជានៅក្នុងសភាមានបកតែមួយណាហើយបញ្ហានេះវាមិនមែនជាអ្នកណាមួយអាចកែលទ្ធផលបានទេអញ្ចឹងកជបមានទុនទីរៀបចំការបោះឆ្នោតទោះជាយ៉ាងនេះក្តីប្រធានកជបលោកស៊ីកប៊ុនហុកបានស្នើឲ្យអ្នកស្រីរ៉ូណាស្មីតដាក់អ្នកសង្កេតការបោះឆ្នោតឬរៀបចំឲ្យមានការិយាល័យអង្គការសហប្រជាជាតិនៅទីស្តីការកជបផ្ទាល់តែម្ដង នៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញក្រោយជំនួបជាមួយនឹងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតនៅថ្ងៃទី13ខែមីនានេះលោកស៊ីកប៊ុនហុកអះអាងថាវត្តមានរបស់អង្គការសហប្រជាជាតិគឺដើម្បីឃ្លាំមើលសុចរិតភាពរបស់កូចូបចំហកូចូបចង់ឲ្យស្ថាប័នអង្គការសហប្រជាជាតិទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតដែលខិតជិតមកដល់នេះវាផ្ទុយទៅនឹងអ្វីដែលលោកស៊
ដោយសារតែមានការបោះឆ្នោតនៅកម្ពុជាកោចោបោះធ្វើឡើងដោយផ្អែកតាមច្បាប់របស់កម្ពុជានិងថាកោចោបោះកម្ពុជាមិនមែនកើតឡើងពីសហរដ្ឋអាមេរិកឬក៏ពីសហភាពអឺរ៉ុបនោះទេ ការលើកឡើងនេះគឺស្របគ្នាទៅនឹងជំហររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលថ្លែងជាញឹកញាប់ថាកម្ពុជាមិនត្រូវការឲ្យអន្តរជាតិទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជានោះឡើយ លោកហ៊ុនសែនអះអាងថាឲ្យតែប្រជាពលរដ្ឋខ្មែរទទួលស្គាល់នោះវាគ្រប់គ្រាន់ណាស់ទៅហើយបើទោះបីជាយ៉ាងណាស្ថានភាពនយោបាយកាន់តែអាក្រក់នៅកម្ពុជានាពេលបច្ចុប្បន្ននេះមិនអាចឲ្យសហគមន៍អន្តរជាតិទុកចិត្តបានថាការបោះឆ្នោតជាតិនៅពេលខាងមុខនឹងជាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមគោលការណ៍ប្រជាធិបតេយ្យនោះឡើយ សហគមន៍អន្តរជាតិដែលនៅក្នុងនោះរួមមានទាំងអង្គការសហប្រជាជាតិផងបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញដោះលែងលោកកឹមសុខានិងសកម្មជននយោបាយបកប្រឆាំងផ្សេងទៀតនិងបើកឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដំណើរការឡើងវិញព្រមទាំងបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើក្រុមអង្គការសង្គមស៊ីវិលផងដែរ ប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូមើលឃើញថាស្ថាប័ននីតិបញ្ញត្តិរបស់ប្រទេសកម្ពុជាបានคลายជាស្ថាប័នឯកបៈរួចទៅហើយក្រោយពេលដែលបកប្រឆាំងត្រូវបានរំលាយដោយរបបក្រុងភ្នំពេញដែលនេះបង្ហាញឲ្យឃើញច្បាស់ពីរបៀបដឹកនាំមួយដែលកំពុងតែដើរផ្ទុយនឹងច្បាប់កម្ពុជារបស់ជាតិលោកបន្តថាការប្រកាសរបស់កោជបដែលថាខ្លួននឹងនៅតែរៀបចំការបោះឆ្នោតដដែលបើទោះបីជាអវត្តមានគណៈបកប្រឆាំងបែបនេះ គឺជាការធ្វើខុសនឹងឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតមុនថ្ងៃបោះឆ្នោតមកដល់រដ្ឋាភិបាលបានមានឱកាសច្រើននៅក្នុងការធ្វើកំណែទម្រង់ជាពិសេសគឺគាត់មានឱកាសច្រើននៅក្នុងការរុញស្ថានភាពនយោបាយដែលកំពុងតានតឹងហ្នឹងឲ្យទៅប្រក្រតីវិញដូចជាគួរតែបង្កើតឲ្យមានការបោះឆ្នោតដែលត្រឹមត្រូវសេរីយុត្តិធម៌មួយទី2គួរតែមានការបង្កើតជាមួយក៏ជំរុញឲ្យមានការបង្កើតគណៈបកប្រឆាំងឡើងវិញដើម្បីចូលរួមនៅក្នុង
ของการบัตรนอตสมบัติในมดานี้ใบจำนวนที่ใบกองมือเชี่ยวเตาแต่เมียนกาตัวยกอนุสาในองค์การสหประชาชาติคือในอเมริกาปีศาจมันองค์การสหประชาชาตินั่นคือเราแต่ตัวยกอนุสาหายจะเยี่ยมในองค์การกายแปรต่อใบสมรอบสมรู้อยู่ในการนำมวยจมวยองค์การปัญหาสติมนุปัญหาปฏิทินไทยนั่งปัญหานิจจรวัตรไอ้นั่นคือดอสไซอัจเจนเจเป็นอะไรเยี่ยมมันบานตัวอนุสาหนะរហូតមកទល់នឹងពេលនេះមានតែប្រទេសចិនកុម្មុយនីសមួយតែប៉ុណ្ណោះដែលប្រកាសថាខ្លួននឹងទទួលស្គាល់លទ្ធផលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃខែកក្កដាខាងមុខនេះខណៈដែលក្រុមប្រទេសលោកខាងលិចកំពុងតែដាក់សម្ពាធនឹងទាមទារឲ្យរបបក្រុងភ្នំពេញធ្វើឲ្យប្រជាធិបតេយ្យនៅកម្ពុជារស់ឡើងវិញក្រៅពីជំនួយជាមួយកជបអ្នកស្រីរ៉ូណាស្មីតក៏បានជួបដាច់ដោយឡែកមួយទៀតជាមួយនឹងថ្នាក់ដឹកនាំរដ្ឋសភាពីខាងគណៈបកប្រជាជនកម្ពុជាដែរនៅព្រឹកថ្ងៃទី13ខែមីនានេះគឺអ្នកស្រីបានជួបជាមួយលោកហេងសំរិននិងមន្ត្រីជាន់ខ្ពស់រដ្ឋសភាមួយចំនួនទៀតបញ្ហាសំខាន់ដែលអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិរូបនេះលើកឡើងនៅក្នុងជំនួបជាមួយរដ្ឋសភាឯកបកនេះគឺការរំលាយគណៈបកសង្គ្រោះជាតិនិងការយកអាសនៈសភារបស់បកប្រឆាំងទៅបែងចែកឲ្យគណៈបកផ្សេងដែលមិនជាប់ឆ្នោតបញ្ហាដំឡាភាពនៃការតាក់តែងច្បាប់និងការសើរើមើលឡើងវិញនៅខ្លឹមសារច្បាប់មួយចំនួនរបស់កម្ពុជាដើម្បីឲ្យស្របទៅនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងប្រិយមនាស្ដាប់ជាទីមេត្រីក្រុមអង្គការសិទ្ធិមនុស្សទាមទារឲ្យក្រសួងមហាផ្ទៃធ្វើការស៊ើបអង្កេតករណីបាញ់បំបែកវងបាតកម្មបិទផ្លូវជាតិលេខ 76A នៅឃុំ2ធ្នូស្រុកស្នួរខេត្តកោះចេះឲ្យមានដំឡាភាពដើម្បីផ្ដល់ភាពយុត្តិធម៌ជូនដល់ជនរងគ្រោះដីធ្លីដែលអ្នកខ្លះទទួលរងនៅរបួសធ្ងន់ធ្ងរក្រមមន្ត្រីសិទ្ធិមនុស្សលើកឡើងថាករណីនេះមានភាពមិនប្រក្រតីជាច្រើនហើយក្រុមអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិក៏មិនអាចចូលទៅដល់ទីតាំងចំនួនដីធ្លីនោះដើម្បីស៊ើបអង្កេតបានឡើយដោយសារអាជ្ញាធរហាមឃាត់បាទលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះក្រុមអង្គការសិទ្ធិមនុស្សបានបង្ហាញលទ្ធផលស៊ើបអង្កេតបឋមថាយ៉ាងហោចណាស់មានមនុស្សរបួស3នាក់ដោយការបាញ់រះពីសមត្ថកិច្ចទៅលើក្រុមប្រជាពលរដ្ឋដែលមានចំនួនដីធ្លីបិទផ្លូវជាតិលេខ 76A ដើម្បីទាមទារដំណោះស្រាយកាលពីថ្ងៃទី8មីនាក៏ប៉ុន្តែក្រុមសិទ្ធិមនុស្សមិនទាន់រកឃើញអ្នកស្លាប់នៅឡើយទេដោយសារតែសមត្ថកិច្ចហាមឃាត់មិនឲ្យចូលទៅតំបន់ដីមានចំនួនប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាប្រជាពលរដ្ឋ3នាក់របស់នោះគឺ2នាក់របស់ធ្ងន់និង1នាក់ទៀតរបស់ស្រាលហើយពេលនេះពួកគាត់កំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យនៅឡើយយើងឃើញថាមានមនុស្សចំនួន3នាក់ត្រូវនឹងបាល់គ្រាប់មិនន័យថាត្រូវនឹងកប់លើគឺយើងមានឃើញថាបរិសុទ្ធ2នាក់ហើយនឹងសត្រូវ2នាក់អញ្ចឹងបរិសុទ្ធ2នាក់នឹងគឺមានបរិសុទ្ធ1នាក់គាត់ទៅខាងស្ដាំដោយរបស់ស្រាលរយៈស្បាក់អាសាច់ហើយគាត់មិនបានទៅព្យាបាលនៅពេទ្យទេគឺគាត់ជាបាននៅទីតាំងឯកជនហើយបរិសុទ្ធទៀតនិងស្ត្រីម្នាក់ក្រោយពីព្រឹត្តិការណ៍កាត់ឡើងគាត់ទៅបុហើយត្រូវបានអាឡានពេទ្យហ្នឹងដឹកយកទៅបតិភិដ្ឋខេត្តចេះក៏ប៉ុន្តែដោយសារស្ត្រីហ្នឹងគាត់មានដៀមក្របនៅក្នុងផ្លូវគាត់ទាំងនៅសភារបស់គាត់នេះគឺបតិភិដ្ឋខេត្តចេះមិនអាចមានឧបករណ៍ការរកបានក៏បញ្ជូនបន្តមកបតិភិដ្ឋខេត្តកំពង់ចាមហើយដល់ខេត្តកំពង់ចាមរងចាំយូរគាត់ក៏បន្តមកជាបាននៅទី8ខុំ1នៅពេញហើយបានធ្វើការវះកាត់បាទសុខចិត្តហើយហើយក្រៅពីនឹងយើងឃើញមានអ្នករបួសមួយចំនួនទៀតដោយការប៉ះទង្គិចគាត់ថាត្រូវនឹងការវាយដំប្រជាពលរដ្ឋបាននាំគ្នាបាត់ផ្លូវជាតិលេខ 76A កាលពីថ្ងៃទី8មីនាត្រូវនឹងថ្ងៃទីវាសិទ្ធិនារីអន្តរជាតិអាជ្ញាធរខេត្តក្រចេះបានប្រើកម្លាំងទាហានចុះទៅបំបែកវងពលរដ្ឋបាតកម្មបាត់ផ្លូវនោះនៅវេលាម៉ោងប្រមាណ12ថ្ងៃត្រង់ដែលប្រើកំភ្លើងបាញ់រះទៅលើប្រជាពលរដ្ឋហើយប្រជាពលរដ្ឋដល់ថតបានសកម្មភាពបាញ់នោះគេបានយកទៅចែកចាយក្នុងបណ្ដាញសង្គម Facebook ពីមួយទៅមួយយ៉ាងកក្រើកក្រោយការបង្ក្រាបប្រជាពលរដ្ឋកន្លែងការប្រហែលបានអះអាងថាមានមនុស្សស្លាប់8នាក់ឬបួសជាច្រើននាក់និងចាប់ខ្លួន8នាក់ក៏ប៉ុន្តែមកទល់ពេលនេះខាងអាជ្ញាធរនៅតែអះអាងថាគ្មានមនុស្សស្លាប់នៅក្នុងការបង្ក្រាបដ៏ហិង្សានោះទេគឺមានតែប្រជាពលរដ្ឋតាវ៉ារបួស2នាក់រីឯខាងកម្លាំងសមត្ថកិច្ចរបួស7នាក់ការបង្ក្រាបរហូតដល់ការប្រើកម្លាំងប្រដាប់អាវុធបាញ់រះទៅលើប្រជាពលរដ្ឋស៊ីវិលបែបនេះត្រូវបានរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់ចាត់ទុកថាជារឿងតូចតាចតែប៉ុណ្ណោះដោយឡែកចំពោះប្រជាពលរដ្ឋ8នាក់ដែលសមត្ថកិច្ចចាប់ខ្លួននោះត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំវិញកាលពីថ្ងៃទី12មីនាក៏ប៉ុន្តែតុលាការបានតម្រូវឲ្យពួកគាត់ទៅបង្ហាញខ្លួននៅរៀងរាល់មួយខែម្ដងនៅឯអធិការដ្ឋាននគរបាលស្រុកស្នួល
ប្រជាពលរដ្ឋទាំង8នាក់នោះត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីតុលាការ3បទល្មើសគឺបទរារាំងប្រើប្រាស់មធ្យោបាយដើម្បីជាឧបសគ្គដល់ចរាចរណ៍សាធារណៈបទធ្វើឲ្យខូចខាតដោយចេតនាមានស្ថានទម្ងន់ទោសនិងបទប្រឆាំងនឹងរាជការសាធារណៈប្រព្រឹត្តទៅនៅភូមិជើងក្លេខុំ2ធ្នូស្រុកស្នួលខេត្តក្រចេះក្រុមមន្ត្រីសិទ្ធិមនុស្សលើកឡើងថាឥឡូវនេះផ្ទះរបស់ប្រជាពលរដ្ឋនៅលើដីចំនួនត្រូវបានសមត្ថ
ដែលចាប់ចន់ដៃដល់ដល់ជាសមត្ថកិច្ចយ៉ាងមកប្រំទាតទោសតាមផ្លូវច្បាប់ចំពោះការប្រហាហិង្សាបាញ់រះទៅលើប្រជាពលរដ្ឋនោះមិនមែនពលរដ្ឋរងគ្រោះដោយធ្លីរងការចាប់ប្រកាន់ពីតុលាការបែបនេះឡើយមន្ត្រីសង្កេតចន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសង្សានការណាបញ្ជាក់ថាតំបន់ដីចំនួនស្ថិតនៅជាតំបន់អាកំបាំងនៅឡើយ ដល់អាជ្ញាធរហាមឃាត់ទាំងក្រុមសិទ្ធិមនុស្សរបស់លោកនិងហាមឃាត់មន្ត្រីសិទ្ធិមនុស្សនៃឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅក្រុងភ្នំពេញមិនអនុញ្ញាតឲ្យពួកគាត់ចូលទៅដល់ទីតាំងដីចំនួនឡើយលោកបញ្ជាក់ថាបញ្ហានេះពិបាកនឹងរកឃើញការពិតថាមានអ្នកស្លាប់ឬមិនមានណាលោកអំពាវនាវឲ្យអាជ្ញាធរត្រូវបើកឲ្យក្រុមការពារសិទ្ធិមនុស្សចេញចូលទៅតំបន់ដីចំនួនដើម្បីពិនិត
รัฐมนตรีกระทรวงมหาดไทยโลซอเคงสัญญาทานำบาการสบังเกตบันไทม์เลือกการในประตูหังซานิ ប្រព័ន្ធខោសនារបស់លោកហ៊ុនសែនបានដកសងសម្ដីលោកផានសុផានិតប្រធានយុគធានទំនាក់ទំនងអន្តរជាតិរបស់ក្រសួងមហាផ្ទៃចុះផ្សាយការពិធីថ្ងៃច័ន្ទទី12មីនាថាលោកសောខេងបានទទួលរបាយការណ៍បឋមមួយចំនួនអំពីព្រឹត្តិការណ៍នៅខេត្តក្រចេះដែរហើយលោកបានចាត់ក្រុមការងារពីក្រសួងមហាផ្ទៃចុះធ្វើការស្រាវជ្រាវបន្ថែមទៅលើករណីដល់ការឡើងនៅក្នុងខេត្តនេះប៉ុន្តែមកទល់ពេលនេះលោកសောខេងក៏នៅមិនទាន់ទទួលបានរបាយការណ៍ពីក្រុមការងារដែល
ប្រទេសចិនកុម្មុយនីស្តមួយតែប៉ុណ្ណោះដែលប្រកាសថាលោកនៅនាងប្រិមនាស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីជាបន្តត្រូវបាននាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកប្រែអាដាមចាត់ទុកថាការសើបអង្កេតនេះធ្វើឲ្យតែមកគ្រប់កិច្ចការប៉ុណ្ណោះ ព្រោះតាមពិតទៅអាជ្ញាធររបបលហ៊ុនសែនគ្មានប្រវត្តិបើកការសឹងអង្កេតណាមួយដែលអាចក្រៀកនិងគួរឲ្យជឿទុកចិត្តបានឡើយមានករណីសឹងអង្កេតច្រើនរបស់សមត្ថកិច្ចរដ្ឋាភិបាលដែលគេមើលឃើញថាមិនអាចក្រៀកពលគឺជនល្មើសមិនត្រូវបានចាប់ខ្លួនទេដោយជាករណីបាញ់រះបង្ក្រាបអ្នកចំនួនដីធ្លីនៅភូមិប្រមាដែលចាប់ប្រកាន់ប្រវត្តិថាបានធ្វើតំបន់អបគមកាលពីឆ្នាំ2002បណ្ដាលឲ្យក្មេងស្រីម្នាក់ស្លាប់ករណីបាញ់សម្លាប់សកម
ពីឆ្នាំ2016ក្រុមអង្គការសង្គមស៊ីវិលបានអំពាវនាវឲ្យក្រសួងមហាផ្ទៃបើកការសង្កេតឲ្យមានដំណោះស្រាយភាពដើម្បីបញ្ចប់នៅអំពើនៃតនភាពឬភាពគ្មានទោសពៃនៅកម្ពុជាខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនៅនាងប្រិមនៈស្ដាប់ជាទីមេត្រីអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអៃសានប្រដូចមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីសិទ្ធិលំនៅឋានដែលតាមអង្កេតបញ្ហាដីធ្លីទៅនឹងសត្វរុយដែលរងចាំដុតកំហឹងឲ្យមានការទាមទារតវ៉ាឡើងក៏ប៉ុន្តែមន្ត្រីសិទ្ធិមនុស្សដែលធ្វើការងារតាក់ទងទៅនឹងបញ្ហាដីធ្លីនិងសិទ្ធិមនុស្សបដិសេធការចោទប្រកាន់នេះបានលោកតាំងសារដារីកាព័ត៌មាននេះ អ្នកនាំពាក្យសមាគមអាតហុកលោកសឹងសែនការណាមានប្រសាសន៍ថាអ្វីដែលសមាគមអាតហុកបានធ្វើពាក់ព័ន្ធនឹងបញ្ហាដីធ្លីគឺក្នុងនាមជាដៃគូដែលជួយរដ្ឋាភិបាលដោយដែលសមាគមបានចុះបញ្ជីនៅក្រសួងមហាផ្ទៃពេលការចុះបោះវេបដែលជួយជាបរិបទនឹងហ្នឹងគឺជាកិច្ចសហការដៃគូព្រោះថាករណីមួយចំនួនពលរដ្ឋមិនមានជំនឿហើយមកចង់ជួបជិតជាមួយនឹងអាជ្ញាធរហើយគាត់មានការភ័យខ្លាចគាត់បារម្ភអីជាដើមជាងតាមជាស្ពាន រវាងពលរដ្ឋហើយនិងអាជ្ញាធរពីព្រោះថាអាជ្ញាធររដ្ឋាភិបាលគឺជាអ្នកទទួលខុសត្រូវនិងមានសិទ្ធិអំណាចក្នុងការសម្រេចចិត្តក្នុងការដោះស្រាយ
การเลือกล้างโดยนี้โดยสาตายสมาชิกประชาเพียนึงแนวนอมเปียกขณะปะประชิจนกัมพูชีลูกศกไอสานบานสเซนเลอร์ประปอนเทเลกราฟในไทยอังกฤษที่ดับเบิลไขมิเนนี้ท่านนึกเพื่อได้มีจำนวนได้ทลีปุโรยดาวยกและหมกสำอางโดยเชียร์กรมสถิมนุษย์สุดลำเนื้อฐานในเชดามหมกบ่มพ่อบ่มพอลดกำหังเอาเมียนกาต่อว่าบาบ้าเตรียมเตี้ยสุดไรเพียบสัปปะในมิด จึงนิตเตียลูกเจ้าประกันทาปัญหาได้ทลีเนยใต้บรรทออการเมียนพวกกรมปะประชังกำปงเลือกตึกจัดจรณานี้บ่ชนะบานได้บ่จันบานลุยให้ลูกเจ้าทาวัตชุไอเกรย์รวมเมียนอาซิสไรนัง VOA ชนะช่วยไซบ่มปองปอดเมียนแตงนุการจอดประกันระบบแนวนอมเปียกขณะปะประชิจนกัมพูชีนึกเป็นนี้ขณะจำนวนได้ทลีบานประตูหลังเวงบรรทออปีสงบสงัดออกมวยระยะ ประเทศสัมปันสหกุมกสิกรกัมพูชีลูกเทงสะเวือนในเยธากาเปรียบเทียบกรมสถิมนุษย์เตอร์เจสัตรอยกือเจสไรเพียบระบอบลูกศกไอสานตัวจียางนากระดอยลูกบัญชีท่าเอาไว้ได้ลูกเฟือกือดำใบประโยชน์ระบอบปรัตพนอกูตายวายเยอะเหมือนแมนบำราพาวิจัยอย่างนั้นปั่นอยู่ไปหรือก็พาวิจัยเอาเรื่องเงียบบอติกนาทีเอาไว้ได้ยื่นเพื่อการประยมมอนคือยื่นเพื่อการประดอกเตลือพาวิจัยระบอบปรัตพนอกสมาชิกสมาชิกาในกวดร้องพอปักวอลละเอียดได้ในกวดกบตรงตายประชมหนึ่งชีพเพียบฝั่งนั้นการล
ដែលកំពុងបង្កចំនួនទាំងនោះជាមន្ត្រីក្រក្រៈរបស់បកកណ្ដាលអំណាចនិងជាសាច់ញាតិរបស់លោកហ៊ុនសែនខ្ញុំតាំងសារ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនៅនឹងប្រិមមអ្នកស្ដាប់ជាទីមេត្រីតាកតងនឹងបញ្ហាវិវាទដីធ្លីនេះដែរពីខេត្តស្វាយរៀងអនោះវិញអាជ្ញាធរឃុំអណ្ដូងត្របែកស្រុករមៀហែកក៏ហៅដំណាងសហគមន៍ចំនួន 4 នាក់ទៅសាកសួរជុំវិញករណីប្រជាពលរដ្ឋឡើងមកដាក់ញត្តិសុំអន្តរាគមន៍ឲ្យដោះស្រាយវិវាទដីធ្លីតាមក្រសួងស្ថាប័នរដ្ឋនៅរាជធានីភ្នំពេញកាលពីថ្ងៃទី 12 ខែមីនា តំណាងសហគមន៍និងមន្ត្រីសង្គមស៊ីវិលយល់ថាការកោះហៅទៅសាកសួរនេះគឺជារូបភាពបែបគំរាមកំហែងនិងបំផាក់ស្មារតីសហគមន៍ដីធ្លីដែលហ៊ានធ្វើការស្វែងរកដំណោះស្រាយបញ្ហាដីធ្លីនេះបាទលោកជាតិចំណានរីកាព័ត៌មាននេះតំណាងសហគមន៍ដីធ្លីអណ្ដូងត្របែកលោកលូនថាមេឃុំមេប៉ោះអណ្ដូងត្របែកនិងអាជ្ញាធររមៀហៃពីរនាក់ទៀតបានកោះហៅបុរសចំនួន 4 នាក់ឲ្យទៅចូលជួបម្នាក់ម្ដងនៅក្នុងសាលាឃុំដើម្បីសួរនាំជុំវិញករណីពួកគាត់ ឡើងទៅរកកិច្ចអន្តរាគមន៍ពីអាជ្ញាធរថ្នាក់ជាតិឲ្យជួយដោះស្រាយវិវាទដីធ្លីកាលពីថ្ងៃទី 12 ខែមីនាលោកបន្ថែមថាអាជ្ញាធរទាំងនោះបានសួរពួកគាត់ជាងកន្លះម៉ោងដោយសួរថាតើគាត់ទៅដាក់ញត្តិនោះមានគ្នាប៉ុន្មាននាក់នរណាដឹកនាំហេតុអ្វីបានជាស្គាល់ទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងដែនដីនិងរដ្ឋសភាជាតិ គេសួរថាស្គាល់មកពីណាបានឈានដល់ទៅដាក់ញត្តិនៅរាជធានីភ្នំពេញ ហើយដាក់កន្លែងណាខ្លះខ្ញុំថាដាក់ទីត្រីការគណៈរដ្ឋមន្ត្រីហើយស្គាល់មកពីណាបានឈានដល់ទៅដាក់នៅក្នុងខ្ញុំថានិយាយរួមទីត្រីការគណៈរដ្ឋមន្ត្រីគឺពួកខ្ញុំដាក់ 3 4 ដងអញ្ចឹងខ្ញុំស្គាល់ហើយហើយបានលុយមកពីណាគេសួរអញ្ចឹងហើយពួកខ្ញុំថាខ្ញុំលក់មាន់លក់ទៀតព្រោះដីខ្ញុំតវ៉ាតាំងពី 2010 រហូតដល់2017គេដើមក៏សួរហើយឥឡូវដុះព្រៃអស់ហើយពួកគាត់មកឈូសអញ្ចឹងតាមខ្ញុំយល់អានេះជាការគម្រាមកំ
ำนางสหกุมรองครูได้ทีจำนวน37มอบปิคาจำนวนบุญคือขาดตะบงขมุ้มสวายเรียงกันดาในค่ายประเสริฐนุดำใบดาดะยัดเตอร์ตีสไดกาคณะรัฐมนตรีกระทรวงแดนใดนั่งรัฐสภาดำใบสนาสมอิสถาบันแตงใบปุ่นเลื่อนลำนอสไรได้ทีรำไรดอกบัวปุกกวดอ่อยบานชัดคณะได้ปุกกวดกลมปุ่งจุบกาหลงบะขนมชีวะเพียบไม่ปอนดงตรอกใบหลบกังบนพื้นปราศาสตาหลบเหมือนมาดังปีเรื่องหายปวดรอดหมกซูนว่ำหนุ่เตจำนายไม่โคมันดงตรอกใบหลบกงวัดแปดประสิทธิ์ไรยังไคลธากาได้อญาโตหาดำนางสากลตานุเตซูน้อมมาปีโลกมันดังท่าประชีพปวดแตงลูกเตนาหลุดหอยโลกก็บดตุระซับเวงเพลียมเนื้อสัวผู้ท้าเจนผิดฟุ้งเต้าลอยดังมูลหายจังหาบดสัวดำนางปวดรอดไอดังท่าตุ่มนอดได้คลีนในโคมันดงตรอกใบคือมีปวดรอดประมาณ530ครัวซาบานรองปะปอดได้เชียง53ไพต้าชื่อมวยกลุ่มโรงพอดอดได้สังคมมาเกจระบบรัฐาภิบาลอาแก้เลขาธิการสมปวนสหกรมกสิกรกัมพูชีลูกเทงสาเวินจัดตกการณ์ในอาญาทอหาปวรตสัวนอมนี่จิกาบ่มพัดบ่มเพยนั่งจิกาคุมเรื่องกลมไห้หมดเลอปวรตได้เจงต่อวาเรื่องปัญหาเนียนนี้ได้อาญาทอธนากราวมันอายต่อสายบาน
การก่อหาระบบอาญาโทษต่อสู้นวมนี่คือเกี่ยรูปเพียรไปกลุ่มเรียนทำให้ยังหมดบ้านสมาร์ทไรหักไปโดยเกี่ยมเจตนาจังบัดบังเรื่องราวจะต้องนั่งอ่ะตรงนั้นในที่นักนักสังคมการมันเอาอาญาโทษสมาชีพไปเกี่ยมไปจะทำบ้างคือการรักกลุ่มการดอกไรไปเนี่ยฮะ ไปในเดือนมิถุนายนมูลเทียบอาญาโทษหักไปด้วยมีการตู้จะรอมไทยคลายคือคลั่งจะปวดป่วยมีหนังปีเรื่องอยู่เรื่อยไปคือบอกเชียบรอดได้ปัจจัยดอกมาคลายจะรอมาในอาญาโทษมูลเทียบได้กว่าแต่รายเจอยิ่งมันบานก็เราดอกมาคลายจนเชียบรอดนั่งเล่นลืมมาได้อาญาโทษเนื้อธนาคารเตี้ยแต่งดองบาดดอกเทียบสามเพื่อนจุ่มรอยอาญาโทษมูลเทียนบนชบสกรรมแบบเพียบกลุ่มเรื่องกลุ่มหายครุบครุบเพียบหนังโจรมดอกสายตุ่มนอดได้คลีได้สันเตวิธีจมูกประเชียบรอด ดังใบอ้อยประเชียบรอดชาบานได้คลีสำหรับองค์กรบังการพอลจึงจำชีวิตขณะเป็นนี้ชีวิตเพียบระบบปวดกลมปงตายลงมาคลังเชียงบานจิตจำนานอาศิสไรวอชิงตันปีแค่มนุษย์กรีนเอาวิ่งสะกุมจึงจิตดามเพียรติพนงจึงสามสำเนากาปิดไงตีดอกใบไขมินาบานนอมเคลียตวาสมเอาอย่างยาโทครองแซนมนุรุมบ่มพลือเรื่องปริสากุมลายกาประมาณสายสะพายจ้าเตยชมุนกรุบครองเชียกรรมสัตว์ไอกระจนหนึ่งเมียนพล้องกรรมสัตว์พอง กาปิเปทำไมวันนี้สมัติเกิดนางอาญาโทคุมทาปรีได้จนจิตดามเพียรแต่จะใส่พอลใบปุ๋ยในจิตจรรย์ชนะมหานุปมแมนจิตได้อภิเรศรบสะกุมนุลอยลูกซอมจันรับท้ารีกาปอร์เมนีสะกุมลากาโรนครงภูมิลากาสังกัดสังคมกรองไซมโนรุมสำไรกามันเป็นจัดจุปัวกาสไฟโรดมนาสไรรบอาญาโทกรองนรสิทธิ์ไฮติระใบไขมินา กล่าวพิสหกุมนักอภิบาลรองกรองมีรูปบันพิพิสหกนี้หรือเพียบมันปรากฏในการเฝ้าพลังกรรมสัตว์ขนมบันไดเปรย์สหกุมสหกุมทารัตพอลกิบพิพิสานุอัญญาโทกรองเลือกให้พอลท่าได้ดบอนุปุ่มเอ็นจะได้อภิเรนุเตได้จุนจะได้เพียรติบันลุ่ยไอโฟรับสิงติดสมาชิกสหกุมลายกาหลักสไลควางตุ่มไอดังท่าประตูใบเชียเปรย์สหกุมลายกาเตรียมการกระทรวงพาณิชย์ จบบัญชีจะไปอภิรักษ์ได้แต่สกรรมเพียบกับตนเตรียนโยจะกรรมสิทธิ์นั่งเชื่อมีดำไลเนื้อจะจิกได้บารมขณะได้ไปประมาณสายสะพายตาทำไมเตี้ยเตระบานอัญญาโทอ้างทามีพล้องกรรมสิทธิ์ลูกชายทายอัญญาโทมูลฐานมันบ้านกรมโตรดอกเกิดขึ้นคำปรังไพรอภิรักษ์ไปเชื่อระบบสหกรมเต้แต่ใบจิจจอดปวดกอดทาจิกกรมปะประช่างตะวิ่ง จ้าเจอตะกุกเก็บอมชายโจเรียนเก็บอมชายประดับตะกุกเก็บอมชายในวิญญาณไอ้ในคือเอออ๋อฮะเนี่ยได้ผมมีคำเกิดการสวยตาปรับตามในคุมมีคำนั้นเกิดหลักมาเรื่อยๆเรื่อยๆเมื่อกี้นี่คือไอ้สลิกเชอร์ไอ้ในกระชากชีรวมโครงการนั้นปูอะไรแบบนี้ไปหาลูกทางมันเป็นมาสนับสนุนจัง ไปจากกรมก่ออ้อยกุญแจจำลองกรอยแต่ก็มัดได้ที่ปุ่มทอได้ดาวไว้ดาวไปยังเมียนดิจิโจตักโจเรียงจังจุนจะนำเพชรติมาเนตเตียตโรนครองภูมิลายกาลูกชายพลักเพริมมีประสาทานะภูมิมาปชียิมเรียงกรรมกรกับไรขนงดบอนไปอภิรักษ์จิกรันซาแต่กรมกรรมกรต่างนู้อ้างทาได้ได้ผูกเกกับเรียนมีพลังกรรมสตรมตร์แต่เมียนอนุญาโทตัวสกอล ลูกชายติมตีอาญาโทบังหันพลังกรรมสัตว์จุนสหกุมถ้าตาจำเติร์สตามครอบคันฉบับใดหรือเต้ตบใดดบอนุเพชรันสมบูรณ์ไปเชื้อในสหกุมบรรจบบัญชีจิตไรอภิเรศอาญาโทกูตะบังหันพลังอาบุกเข้มเหม็นควักทัวร์สกัดสับยังเดย์โวยตาพลังนั้นบอสันจีเกจินไฮการนำปอบบุกเข้มไปบุกวัดอะไรบุกเกจจีเกจจีตาปิมเซาเอาไงนั้นบอสันจีเกจินคลังไฮบุกเข้มเมื่ออัดยอลบุกเข้มนังรอเนี่ยได้เงินไปจะไปเอาเมืองพลังลังตาตามการตามฉบับรอดและนั่งใจไล่หรือเต้จังนะจะสังกัดสุขค
มีสายคลาสได้ในเตะปอนได้ยาเพราะได้สหกรมไอ้ชาวเชียงนะดมอนกาปีทอมเจลากาเมียนได้ตำหมเชียงปีปอนเฮต้าบรรจบบัญชีจะเป็นสหกรมได้กระทรวงประธานกาปีชนะปีปอนอบุญเปรย์สหกรมนู้สถานครองดันจำลองสัตว์เปรย์พนมเปรย์ในภูมิลากาสังกัดสคมกรองไซมโนรุมแคดมโนกิรีในภูมิทาจับตังปีบังการสหกรมมกผู้เกประชมตนงปัญหาจิจารโดยจีตมนอปดังตอว่าระวิ่งสหกรมหนึ่งชมวยกัดตุนเตรียมเปรย์ได้ตลากาทรอบบานก็หายจนเจ็ดดามเพชรแต่จำนวนประปีเนี้ยมกเบาะไซบัมพลือเลือปีนี้สหกรมบัดังกรมฮอนวิลเล็กดีเวลลอปเมนต์แต่ตรงตนงการรมโลบชูชายเปรย์กาปีจัดใบรอยเหตุการณ์ในการกำบังพลายดำเชยจดตึกระบบสหกรมรอปอนดำในจำนวนปราบเปอร์เฮงซาระบบบกกระกรมโฮนนังปุลิมูลทันได้บ้านวีมูลสหกรมได้เจาะระบาดไปเชื่อ
មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាដែលចងកិច្ចករណីនេះបញ្យល់ថាតាមច្បាប់ដីព្រៃត្រូវបានចាត់ថ្នាក់ជាដីសាធារណៈរបស់រដ្ឋដែលអាជ្ញាធរពាក់ព័ន្ធគ្មានសិទ្ធិចុះហត្ថលេខាលើលិខិតកាន់កាប់ដល់បុគ្គលណាមួយនោះទេលោកបញ្ជាក់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធធ្វើប្លង់កម្មសិទ្ធិក្នុងដីព្រៃគឺជាទង្វើមិនត្រឹមត្រូវតាមផ្លូវច្បាប់នោះទេចំណែកប្រ
ដែលបានកំណត់នៅក្នុងផែនទីរដ្ឋបាលព្រៃឈើឆ្នាំ ទៅដំណោះនឹងវាអាចកាត់បន្ថយជីវៀងកុំឲ្យទំនោរទៅលើក្រុមអ្នកមានអំណាចក្រុមអ្នកមានលុយបានបាត់ហើយវាប្រឆាំងពីផ្លូវច្បាប់បាទសហគមន៍ធម្មតុលពេលនេះសកម្មភាពកាប់ឈើមានតម្លៃនិងទន្ទ្រានព្រៃយកដីធ្វើជាកម្មសិទ្ធិនៅតែបន្តកើតមានដោយអ្នកមានឥទ្ធិពលនិងពលរដ្ឋចំណុះស្រុកហើយសហគមន៍ពុំមានលទ្ធភាពគ្រប់គ្រាន់ទប់ស្កាត់នោះទេចំណែកអាជ្ញាធរវិញមិនត្រឹមតែបញ្ជូនសហការបង្ក្រាបបទល្មើសនោះទេប
បានលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីក្រុមគ្រួសារអ្នកស្រីទេវនីបាននាំគ្នាយកញ៉ាត់ទៅដាក់នៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីកាលពីថ្ងៃអង្គារទី13ខែមីនាឆ្នាំនេះដើម្បីស្នើសុំឲ្យលោកហ៊ុនសែនជួយអន្តរាគមន៍ឲ្យមានការលើកលែងទោសដល់អ្នកស្រីទេវនីការដាក់ញ៉ាត់លើកនេះត្រូវបានមន្ត្រីខុទ្ទកាល័យលោកហ៊ុនសែនទទួលយកក៏ប៉ុន្តែមិនមានការសន្យាអ្វីនោះឡើយបានលោកវ៉ែនសមិត្ធរីកាព័ត៌
ជួយអន្តរាគមន៍ដល់ព្រះមហាក្សត្រឲ្យលើកលែងទោសនិងដោះលែងអ្នកស្រីទេវនីឲ្យមានសេរីភាពវិញដើម្បីមកចិញ្ចឹមបីបាច់កូនរបស់គាត់ដែលកំពុងរស់នៅកំព្រាខ្វះអ្នកថែទាំម្តាយរបស់អ្នកស្រីទេវនីគឺអ្នកស្រីស៊ីហៀបនិងបងស្រីរបស់អ្នកស្រីទេវនីគឺលោកស្រីហួតចាន់សវណ្ណថ្លែងនៅក្នុងញត្តិនោះថាក្រោយពីអ្នកស្រីទេវនីត្រូវជាប់ឃុំក្នុងពន្ធនាគារជាងមួយឆ្នាំកន្លះមកនេះ កូនកូនទាំងពីររបស់គាត់ជួបទុកលំបាកទាំងផ្លូវកាយនិងផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរដោយសារមិនមានអ្នកថែទាំបានដិតដល់ព្រោះអ្នកស្រីទេវនីនិងស្វាមីបានលែងលះគ្នារួចហើយមុនពេលជាប់ពន្ធនាគារហើយកូនទាំងពីរអ្នកនោះគឺអ្នកស្រីទេវនីជាអ្នករ៉ាប់រងចិញ្ចឹមពួកគាត់ទាំងពីររៀបរាប់បន្តថាកូនស្រីអាយុ13ឆ្នាំរបស់អ្នកស្រីទេវនីមានជំងឺប្រព័ន្ធប្រសាទប្រចាំកាយតាំងពីនៅជាទារកនឹងត្រូវប្រើថ្នាំជាប់ជាប្រចាំ ហើយចាប់តាំងពីម្ដាយត្រូវជាប់ពន្ធនាគារមកនាងបានចូលពេទ្យជាញឹកញាប់ហើយជំងឺឈឺក្បាលខ្លាំងរបស់នាងបានរើមកវិញធ្វើឲ្យនាងគេងមិនសូវបាននិងត្អូញថាឈឺក្បាលជារៀងរាល់ថ្ងៃអ្នកទាំងពីរបានអះអាងទៀតថាកូនរបស់អ្នកស្រីទេវនីតែងតែសួររកម្ដាយជាប្រចាំថាតើពេលណាទៅម្ដាយពួកគេត្រឡប់មកវិញដែលបញ្ហានេះធ្វើឲ្យអ្នកស្រីដែលជាជីដូននិងម្ដាយមីងមានការសង្វេគអាណិតក្មេងៗជាខ្លាំងហើយម្យ៉ាងវិញទៀត អ្នកទាំងពីរក៏ជួបការលំបាកក្នុងការផ្គត់ផ្គង់ការរស់នៅនិងការរៀនសូត្ររបស់ក្មេងៗទាំងពីរផងដែរហើយដូចនេះទើបសំណុំពរដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍រឿងនេះសកម្មជនដីធ្លីនៅតំបន់បង្កក់លោកច័ន្ទពុទ្ធិស័កដែលបានជូនក្រុមគ្រួសារអ្នកស្រីទេវនីទៅដាក់ញត្តិថ្លែងថាញត្តិនោះត្រូវបានមន្ត្រីប្រចាំការនៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីនៅក្រោមដើមពោធិ៍មុខវត្តបទុមមតី ទទួលយកក៏ប៉ុន្តែមន្ត្រីរូបនោះមិនមានការសន្យាអ្វីនោះទេគ្រាន់តែទទួលយកញត្តិហើយក៏ប្រាប់ឲ្យក្រុមគ្រួសារអ្នកស្រីទេវនីត្រឡប់ទៅផ្ទះវិញលោករំពឹងថាលោកហ៊ុនសែននឹងជួយអន្តរាគមន៍ឲ្យមានការដោះលែងអ្នកស្រីទេវនីព្រោះរឿងក្តីនេះបានឆ្លងផុតដំណាក់កាលតុលាការកំពូលរួចរាល់ហើយ គឺថានេះលោកមិនដល់កំពូលហើយហើយសាក្រមស្ថាបពរហ្នឹងក៏បានចាញ់ហើយដែរបញ្ហាដីធ្លីតំបន់បង្កក់ហ្នឹងក៏ជាប់សពព្រោះហើយដែរនៅសល់តែបញ្ហាមិនទីងទួយនៅសល់តែពីរគ្រួសារហ្នឹងអញ្ចឹងបញ្ហាដែលសំខាន់ហ្នឹងគឺការបញ្ចប់ចំនួនដីធ្លីនៅតំបន់បង្កក់ដែលមានក្លិនអសោចនឹងជាងដល់ឆ្នាំហើយអញ្ចឹងខ្ញុំគិតថានៅពេលនេះការដោះលែងអ្នកស្រីទេវនីក៏ដូចជាការអន្តរាគមន៍បញ្ចប់បញ្ហាដីធ្លីនិងបញ្ច
ទៅតឡាការកម្ពុជាបានសម្រេចដំកល់សាលក្រមតឡាការក្រុងភ្នំពេញទុកជាបានការដដែលចំពោះការផ្ដន់ទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារ២ឆ្នាំកន្លះពាក់ព័ន្ធនឹងសំណុំរឿងហឹង្សាលើសន្តិសុខសាលាខណ្ឌដូនពេញ
ក្បែរផ្ទះលោកនាយរដ្ឋមន្ត្រីកាលពីឆ្នាំ 2013កន្លងទៅ មន្ត្រីសើបអង្កេតជាន់ខ្ពស់សមាគមអាតហុកលោកសឹងសែនការណាថ្លែងថាសំណុំរឿងអ្នកស្រីទេវនីត្រូវបញ្ចប់រួចហើយតាមអំណាចសាលដីការបស់តុលាការកំពូលដូច្នេះផ្អែកតាមនីតិវិធីលោកនាយរដ្ឋមន្ត្រីអាចធ្វើសំណើសុំទៅព្រះមហាក្សត្រដើម្បីប្រោសព្រះរាជទានការលើកលែងទោសដល់សកម្មជនដីធ្លីរូបនេះលោកអះអាងថាភស្តុតាងដាក់បន្ទុកនៅក្នុងសំណុំរឿងរបស់អ្នកស្រីទេវនីនេះមិនសមហេតុផលនិងមិនស៊ីសង្វាក់គ្នាជាមួយហេតុការណ៍ពិតនោះទេ ដូច្នេះលោកទទួលឲ្យលោកនាយរដ្ឋមន្ត្រីជួយអន្តរាគមន៍រឿងនេះដើម្បីឲ្យអ្នកស្រីទេវនីមានសេរីភាពវិញ សកម្មជនដីធ្លីតំបន់បង្កក់អ្នកស្រីទេវនីត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីខែសីហាឆ្នាំ 2016ខណៈអ្នកស្រីនិងសកម្ម ជនដីធ្លីតំបន់បង្កក់មួយចំនួនទៀតកំពុងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យមានការដោះលែងមន្ត្រីអាតហុកបួនរូបនិងលោកនីចរិយាព្រមទាំងជំរុញឲ្យរបបក្រុងភ្នំពេញវេចមុខរកឃាតករពិតដែលនៅពីក្រោយឃាតកម្មលើលោកបណ្ឌិតកែមលីគិតត្រឹមខែមីនាឆ្នាំ 2008នេះអ្នកស្រីទេវនីជាប់ពន្ធនាគារអរិយៈពេល ប្រមាណមួយឆ្នាំ7ខែហើយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបណ្ដូនៅនាងប្រិមនៈស្ដាប់ជាទីមេត្រីពីខេត្តបន្ទាយមានជ័យឥឡូវវិញសាលាដំបងខេត្តនេះបានប្រកាសបន្តឃុំខ្លួនបេក្ខជនជាប់ឆ្នោតចៅសង្កាត់ប៉ោយប៉ែតមកពីគណៈបក្សសង្គ្រោះជាតិគឺលោកចៅវាសនាពាក់ព័ន្ធនឹងសំណុំរឿងកម្មករអូររទេះតវ៉ានៅមុខទីស្នាក់ការគយនិងរដ្ឋកោក្រុងប៉ោយប៉ែតកាលពីខែឧសភាឆ្នាំ 2
ជាតិនិងអន្តរជាតិរឿងអយុធធัวព្រោះសំណុំរឿងនេះមានពាក់ព័ន្ធនឹងបញ្ហានយោបាយបាត់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកហេងសកលរីកាព័ត៌មាននេះ អ្នកសម្របសម្រួលផ្នែកខ្លមមើលការរំលោភសិទ្ធិមនុស្សនៅអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យលោកអិនគង្ជិតមានប្រសាសន៍ថានៅពេលធ្វើសកម្មភាពបទុបីមេធាវីនិងលោកចៅវិស្នាបានព្យាយាមពន្យល់ថាលោកមានទីលំនៅច្បាស់លាស់និងចង់ចេញក្រៅឃុំដើម្បីព្យាបាលសុខភាពព្រមទាំងប្រកបរបរចិញ្ចឹមគ្រួសារក្តីក៏ខាងប្រធានអ្នកនៃសាលាដំបងខេត្តបន្ទាយមានជ័យបដិសេធដែរហេតុផលរបស់ប្រាជ្ញាជារឿងមួយដែលត្រូវឃុំគាត់ដើម្បីអនុវត
อาซีไทรบานพิจิยมเตะตองตมเมตวีกาเปียกระไดโลกเจ้าวิสนาคือโลกจวงจุงงี้จิจารันเลิกตายโลกปมตัวตัวตุรศัพท์เจ้ากรมเสิร์ฟซูในสลาดมงคลบันเตียนใจบานสำหรับคุมครัวโลกเจ้าวิสนาโนปนตินีเกียคาดบันเตียนใจกาปิไทรติดดับประมวยคายกลมแพะชนะปีปอนดับประมปีคือนมนกาบอชนาทคมสังกัดกาปิไทรติบุญคายมิถุนาชนะปีปอนดับประมปีโดยจอประกันจำนวนใบบอดละเมอคือตีมวยยุ่งยงเอาไอประพฤติบอดอักรัด ตีปีบอดซ้อมกับนัดโจรวมบําเพ็ญบําพลายตรอบสมบัติสาธารณะนังตีใบบอดบําเพ็ญบําพลายตรอบสมบัติสาธารณะดาวประพฤติเนื้อมุกตีสนาคาโกยหนึ่งรอตะกอกรงปลอยแปดการปีไทยตีมาภัยปรามคายอุสเพียชนะปีปอนด์อัปรามการปีไทยตีมาภัยปรามคายอุสเพียชนะปีปอนด์อัปรามกรมกรรมกออุรเตะประมาณ150เนี่ยบานเฟอร์ปาตกรรมเตรียมตีเอาเหมือนไตรโกยประจามเฉพาะทวีพรมแดนอันตรายจีดปลอยแปดเป็นชุบยกปนขั้วหูไฮเลกาดักตําแหน่งเจงโจลตามรถเตะรถมันต่อเตียดกาตอวานิบังกออเมียนกา
ตัวลากาเมียนพอตางนามวยเป็นเจ้าทาโกนกระไดระบอกโลกบานปราปิศาอยู่ยงปอลไม่โชว์บายดอลเนตตอวะนังบานโจรวมประพฤติหังซาบําเพล็ดบําพลานเอาไว้หนุ่ยเตโลกเมตวีนังโลกเจ้าวิสนาสาอ้อยตัวลากาตำเละจอลบอดจอดประกันนี่มันไตรสุดมันลูกนี่โยธาตัวลากากูตายปีนิดพอตางเอาอัดละอ้อนดับใบปอลยุติทอดนอโลกเจ้าวิสนา
ដំណើររឿងនឹងយើងគ្រាន់តែកុំឲ្យខាងតុលាការខេត្តបន្ទាយហ្នឹងជាពិសេសគឺក្រុមប្រឹក្សាជំនុំជម្រះដែលមានចក្រមបីរូបហ្នឹងចូលមកធ្វើការពិចារណាទៅលើអង្គហេតុទៅលើអង្គច្បាប់ហើយទៅលើភស្តុតាងដែលមានហ្នឹងដើម្បីផ្តល់ភាពយុត្តិធម៌ដល់លោកចៅវាសនាហ្នឹង លោកចៅវិស្នាជាបេក្ខជនចៅសង្កាត់ប៉ោយប៉ែតដើមកំណត់ខ្មែរក្រមលោកត្រូវបានគណៈបកសង្គ្រោះជាតិដាក់ឲ្យឈរឈ្មោះជាបេក្ខជនលេខរៀងទី1នៅសង្កាត់ប៉ោយប៉ែតក្នុងការចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4កាលពីថ្ងៃទី4មីនាកន្លងទៅនេះបើទោះបីជាលោកនៅក្នុងពន្ធនាគារក្តីក៏ប៉ុន្តែលទ្ធផលឆ្នោតលោកចៅវិស្នាឈ្នះឆ្នោតជាចៅសង្កាត់ប៉ោយប៉ែតកូនប្រសាលោកចៅវិ
កំហុសធ្ងន់ធ្ងរដោយការចាប់ប្រកាន់នោះឡើយមានអារម្មណ៍សោកស្ដាយដែលពាក្យស្នើសុំរបស់លោកមេធាវីដែលគាត់ទុំឲ្យកូនក្តីគាត់ជាឪពុករបស់ខ្ញុំនោះសុំទានានៅក្រៅខុំដើម្បីមកព្យាបាលហើយក៏ដូចជាបណិតប្រមាថគាត់ដែលមានគ្រោះនៅក្នុងនឹងក៏ប៉ុន្តែតុលាការក៏មិនអនុញ្ញាតឲ្យគាត់នៅក្រៅខុំខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងព្រោះកំហុសរបស់គាត់នឹងបើសិនជារកបន្ទុកដាក់គឺខ្ញុំថាគឺអត់មានបន្ទុកណាត្រូវធូនធ្ងរដែលចាប់ប្រកាន់គាត់ឲ្យត្រូវជាប់ពន្ធនាគារទេបាទអ្នកជាប់បណ្ដឹងក្នុងរឿងក្តីនេះរួមមានក្រុមកម្មការអូរ៉ទេសចំនួន15នាក់លោកចៅវាសនាចៅសង្កាត់ប៉ោយប៉ែតនិងលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប៉ុន្តែមានតែលោកចៅវាសនាម្នាក់ទេដែលជាប់ពន្ធនាគារអ្នកខ្លាំមើលការបោះឆ្នោតខេត្តបន្ទាយមានជ័យធ្លាប់លើកឡើងថាការចាប់ប្រកាន់និងការចាប់ខ្លួនលោកចៅវាសនាដាក់ពន្ធនាគារនេះដោយសារតែលោកជាមនុស្សមានប្រជាប្រិយភាពហើយការចាប់ចងនេះអាចជាចេតនានយោបាយច្រើនជាងខ្ញុំហេងសកលអាស៊ីសេរី Washington បានលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមានរដ្ឋពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរីកាផ្សេងផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ផ្ដោតអំពីតំណាងរាស្ត្រអូស្ត្រាលីខាងគណៈបកពលករស្នើនាយករដ្ឋមន្ត្រីអូស្ត្រាលីអន្តរការគមលហ៊ុនសែនដោះលែងលោកកឹមសុខានិងដោះស្រាយវិបត្តិនយោបាយសហគមន៍ជាតិនិងអន្តរជាតិមើលឃើញថាការចាប់ខ្លួនអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីគឺជាយុទ្ធនាការបង្ក្រាបរបស់របបក្រុងភ្នំពេញទៅលើអ្នកសារព័ត៌មានឯករាជ្យនៅមុនការបោះឆ្នោតសកលឆ្នាំ2018នៅចុងកម្មវិធីលោកដានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកដានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីបទសម្ភាសន៍បាទសមាជិកសភាអូស្ត្រាលីពីខាងគណៈបកពលករលោកម៉ាកបាត់ឡឺថ្លែងថាក្រុមតំណាងរាស្ត្ររបស់លោកបាននាំគ្នាសរសេរញត្តិមួយទៅកាន់លោកនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull ដើម្បីឲ្យលោកលើកឡើងជាមួយលោកហ៊ុនសែនពាក់ព័ន្ធនឹងវិបត្តិនយោបាយនៅកម្ពុជាលោកម៉ាកបាត់ឡឺបញ្ជាក់ថាក្នុងញត្តិនោះក្រុមតំណាងរាស្ត្ររបស់លោកបានស្នើឲ្យលោក Turnbull ទាមទារឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិជាបន្ទាន់លុបចោលការរំលាយគណៈបកសង្គ្រោះជាតិនិងធានាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌សូមលោកនាងស្ដាប់បទសម្ភាសន៍លោកតាំងសារ៉ាដាជាមួយលោកម៉ាកបាត់ឡឺដូចតទៅ Hello Mr. Mark ជំរាបសួរលោកម៉ាកបាត់ឡឺបាទសូមអរគុណបាទជំរាបសួរលោកសារ៉ាដាបាទលោកម៉ាកបាត់ឡឺលោកហ៊ុនសែនក្រុងទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅថ្ងៃទី17-18ខែមីនាខាងមុខនេះតើលោកមានកម្រងជួបគាត់ដើម្បីជជែកអំពីវិបត្តិស្ថានភាពនយោបាយនៅកម្ពុជាដែរទេបាទSo I won't have the opportunity to talk to Hun Sen. You're right, all of the as ខ្ញុំចង់មានឱកាសជួបជជែកជាមួយលោកហ៊ុនសែនខណៈលោកមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីក្រោយពីលោកបានគម្រាមយ៉ាងហិង្សាថាប្រសិនបើមានជនណាហ៊ានធ្វើបាតកម្មដឹកទីងមោងរូបលោកលោកនឹងតាមវាយដល់ផ្ទះតែម្ដងនេះជាការគម្រាមកំហែងយ៉ាងយងឃ្នងមួយទៅលើពលរដ្ឋអូស្ត្រាលីដែលមិនអាចទទួលយកបានពលរដ្ឋអូស្ត្រាលីទាំងអស់មានសិទ្ធិនៅក្នុងការធ្វើបាតកម្មអហិង្សាស្របតាមគោលការណ៍ប្រជាធិបតេយ្យដូចនេះរដ្ឋសភាអូស្ត្រាលីនិងរដ្ឋាភិបាលអូស្ត្រាលីមិនអាចទទួលយកបានទេចំពោះការគម្រាមកំហែងរបស់លោកហ៊ុនសែនបែបនេះបាទលោកហ៊ុនសែនក្រុងជួបជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីគឺលោក Malcolm Turnbull ដាច់ដោយឡែកក្រៅពីកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីតើគណៈបករបស់លោកបានផ្ដល់អនុសាសន៍ឬធ្វើញត្តិអ្វីខ្លះដាក់ទៅកាន់លោក Malcolm Turnbull នោះបាទ So
firstly that Mr. Sukar be released immediately. Away đại dương tiêm tia nút, cứ tiêm muối tới đòi lê lục công sạc khá. Tỷ phí, tiêm tia ai miên ca bó chân áo đòi xảy rấy, trông trớ nâng dưới tỷ thò, nơi chân áo phí bọn đọc rộng bấy nì. Chị phí xe, mà ở đây này kênh bồn bình xoan tỷ phiếp tỷ cổng phá rí, đại bộ tiêu ô xa lý bàn châu hạt lê khá, ca phí và phê pram chân áo môn. Hỏi dương xung khâm tha, lục thơ bốl, nâng lước dốc quanh hà tầng nì, từ chỗ chê chì mùi lô hôn sáng, nơi cả kênh bà chung cầm phú là xin nô. Bạn lục hôn sáng cầm viêm tạm vay cọng bà tạc gọt đọt tia, ta gọt ai thơ đổi chân học bàn tế nực nông tức đầy Australia nâng bạc. Oh, no, I'm confident he would not be able to do so. មកលើក្រមបជាបរតខ្មែរអូស្ត្រាលីដែលមានសិទ្ធិពេញលិញនៅក្នុងការធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែនដោយសន្តិវិធីក្នុងនាមយើងជាអ្នកដំណើររាជយើងក៏មានការព្រួយបារម្ភលើបញ្ហានេះដែរបាទតើលោកមានវិធីសាស្ត្រយ៉ាងណាដែរក្នុងការការពារកុំឲ្យមានបញ្ហានេះកើតឡើងនោះបាទ Well, we have fantastic police and authorities here. កំពុងតែមានញឹកក្នុងការបំផ្លាញគោលការណ៍ប្រជាធិបតេយ្យហើយចំហតុនខ្សោយដូច្នេះអាចបណ្ដាលមកពីទំនាស់ផលប្រយោជន៍នៅក្នុងរឿងលុយចិត្តហកសិបលានដុល្លារករណីបញ្ជូនជនអន្តោប្រវេសន៍ពីកោះណារុមកកម្ពុជាតើគណៈបរិបោះលោកនឹងធ្វើយ៉ាងដូចម្តេចប្រសិនបើលោកអាចដឹកនាំរដ្ឋាភិបាលនៅពេលអនាគតនោះបាទ So we've made our position clear and I think the Australian government also. ហើយសំបីតែរដ្ឋាភិបាលនិងរដ្ឋសភាបានដឹងហើយថាអ្វីដែលយើងចង់បាននោះគឺការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាងនេះទៅទៀតយើងគាំទ្រយ៉ាងពេញទំហឹងចំពោះពលរដ្ឋខ្មែរជាច្រើនអ្នកដែលស្រឡាញ់សុខអំណាចរបស់ពួកគេដែលគេចង់ឃើញភាពរុងរឿងនៃលទ្ធិប្រជាធិបតេយ្យវឌ្ឍនភាពនៃសេដ្ឋកិច្ចនិងការចាក់ផុតព
របស់គណៈបកពលកររបស់លោកនឹងមានអ្វីខ្លះដើម្បីបង្កើនការដាក់សម្ពាធដល់ខាងខ្លាថែមទៀតដល់របបលោកហ៊ុនសែនឲ្យបង្វែរស្ថានភាពរបស់ប្រទេសនឹងវិលមករកភាពប្រក្រតីវិញនោះបាទWhat we're trying to do is to take every opportunity in the Australian Parliament. អ្វីដែលយើងកំពុងតែធ្វើនៅពេលនេះគឺរដ្ឋសភាអូស្ត្រាលីទាមទារឲ្យមានការដោះលែងលោកកឹមសុខាជាងនេះទៅទៀតរដ្ឋសភាអូស្ត្រាលីក៏បានចាត់ទុកលោកហ៊ុនសែនថាបានបិទកាសែត The Cambodia Daily និងវិទ្យុអាស៊ីសេរីទាំងបំពេញនិងគំរាមប្រៅអំពើហិង្សាទៅលើប្រជាពលរដ្ឋអូស្ត្រាលីថែមទៀតផងលោកមកបាត់លើអតីតរដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីលោក Gareth Evans ពីខាងគណៈបកពលករដែលជាអ្នកធ្លាប់ដើរតួសំខាន់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីសប្តាហ៍មុនបានហៅរបបលោកហ៊ុនសែនថាជារបបពុច្ចឃាតហើយលោកថាលមមដល់ពេលហើយដែលផ្ដល់ភាពអាម៉ាស់ដល់លោកហ៊ុនសែននៅពេលនេះតើលោកយល់ថាពេលនេះគឺដល់ពេលដែលរដ្ឋាភិបាលលោក Turnbull មានវិធានការនៅក្នុងការអន្តរាគមន៍ឲ្យមានការស្ដារប្រជាធិបតេយ្យនៅកម្ពុជានោះដែរទេបាទបាទខ្ញុំយល់ថាបញ្ហានេះមានសារសំខាន់ណាស់ដែលគណៈបកធំធំទាំងពីររបស់អូស្ត្រាលីបន្តជំរុញឲ្យមានការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ឡើងវិញហើយការវាយប្រហាររបស់លោកហ៊ុនសែនទៅលើលទ្ធិប្រជាធិបតេយ្យត្រូវតែមានការប្រមានធ្ងន់ធ្ងរ Thank you so much Mr. Mark បាទសូមអរគុណច្រើនលោក Mark Butler បាទដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទ Very good បាទសូមអរគុណច្រើនលោកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងលោកតាំងសារ៉ាដាជាមួយលោកម៉ាកបាត់ឡឺជុំវិញញ៉ាត់ស្នើឲ្យលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីអន្តរាគមន៍លោកហ៊ុនសែនដោះលែងលោកកឹមសុខាសេចក្តីរាយការណ៍ពិស្ដា
บาดลูกอุ่นเชิญอัตยตะเนี่ยครบครองวิดีโอหนึ่งลูกเยียงสุเทือนหาวเยียงสุจีเมตตาอัตยตะนิปนิยุอาศิสไรร้องกาเจ้าประการปิบบอดพลัดปรมิญดันอาจปะบอลดอลสันสกิดเป็นจุนเตาสหรัฐอเมริกบอดเจ้าประการเด็กเมียนมูลฐานฉบับนิตรบาลสหกุมเจียดังอันตะเจียดเมื่อเคยท้ากู้เจียยุทธศาสกาบงกราบระบอระบอบกรงพรมปิ้งเตาเลยนะซาปรมิญไอเกรียดนมุนกาบอชนาวตะกอลชนามปีบอลดับประบายหมกดอลองกาอันตะเจียดจัดตกอัตยตะบุกเล็กอาศิสไรดังปีรุกเจียเนตโตมันจีจนรองครูในการเก็บสังกัดเลอสไลเพียบเหมือนเจนมาเตะดาลเถียนเนียดอยบับกัมพูชีบอกดอลไทยตีดับบุญมีเนียนี่ลงอุ่นเชิญหนึ่งลงเยียงสถิรันตร์บ้านอัญญาทอกรงพรมเป่งคมคลวนขนมกกไพรซ้ออริยะเปิลบุญขากดลงจีเวต้าเมียนสกเรียกาอมปีเรื่องนี้การริ้วรถบัตรละเมอเจนปีเมตราฉบับยกมกจอดประกันจุนนามันเนี้ยวิจิเรื่องยีสุเตปูลเนี่ยน่าก็อาจมีสมัติเพียบเถื่อบานได้คนแต่ไว้ได้ปิบานุคือการเตียงหายพอบังหายพอต่างสีสังวะเอาไอซาธิรณะจุนเขินหนึ่งจือเจียบานถ้ามนุษย์ได้ตรบานรถอำนาจจับขลุนหายจอดประกันนุปัจจัยจุนละเมอฉบับบ้านประพฤติโดยการจอดประกันนุแมนหรืออ่อนในกัมพูชีประเทศอันยามวยจำนวนตรบานกีสังเกตเขินทาปูกายคางเตียงยกมิตราฉบับหมกอ่านกู้โกงจิมวยบอดละเมอคนแต่มันปูกายคางบังหายพอต่างสลบฉบับได้สีสังวะตื่นนึกการจอดประกันเตะที่พิเศษสำหรับสำนมเรื่องนโยบายในการในเปียปวนจีมวยสังคมซีเวิลมกดอลปีนี้เตียงปริญญาหนึ่งใจกรอมเสือบสัวมันต้วนอายบังหานพอต่างนามวยได้บรรเจทาลูกอุ่นชั้นหนึ่งลูกยิงสุธีรินอัตยตะในโยปอดมีนอาซีสไรบานประเปิดกำหอโดยการจอดประกันนูในลาวเตดมบงลาวสมัติกยุรัฐบาลคันมีนเจยบานจอดประกันลูกอุ่นชั้นหนึ่งลูกยิงสุธีรินถ้าบานบังการบรรทุกสตูดิโยทอจุ่มเรียงขมิ้นกาอนุญาตท้ายก่อนนายนวมจีรีเลอาซอเอาเตอร์สมลิขัดอนุญาตปีกระทรวงเปียปวนปนแต่ตำรวจเจียพริ้มๆกรอยปิดดังทานเนี่ยตั้งปีจีอัตยตะบุกเลิกอาซีสิไรการจับขลุ่นก่อการเมียนหายใบทั้งไงกรอยมกสับแต่พลัดพโดบัดเจ้าทำไมทาลูกอุ่นชนหนึ่งลูกยิงสถีรินประพฤติอำเภอปะปอลดอสันติศกชีตได้บ้านประกอบเอารถบอร์เตเนอปอดเมียนจีอาร์ได้อาชเพื่อเอาอันตรายดอกากาปีชีตตามกรองปรมตอนมิตราบุญรอยสายสปรัมได้อาจประชมในการจวบปุณธเนียกีปีประปีดอกดอกปรามชนำลูกกายวันนี้เมธีวีโรบอลลูกอุ่นชนหนึ่งลูกยิงสถีรินปรามอาซีสไรทารหดหมกดอกเป็นนี้เตียงปรีอัญญาหนึ่งใจกรอมเสือบสัวมันมีนพอต่างนามวยได้สีสังวะเติมหนึ่งบอดจอดประกันหมกเลือกโกนก็ได้โรบอลลูกลอยก้าได้มันอาจบังหายพอต่างประหารจิปุเกมันมีนพอต่างลูกทาเอาไว้ได้ปริญญาเราเคยในขนมมาซีนคอมพิวเตอร์ระบบลูกอุ่นฉันคือกรอนตายจิตเตนในปอร์เมียนธรรมดาโดยเนกสารไอติสดาบันซอลตุบการปีเปลูกในบมรากาเงียเอาอาซีสไรปูลคือขมิ้นปอร์เมียนนาไดออนไรต่อกากาปีจีดโดยการจอดประกันหนุ่มลอยมาอย่างติสเตียงลูกอุ่นฉันหนึ่งลูกยิงสถีรินหาวยิงสตีเมตาบานชกบมรากาเอาอาซีสไรจับตั้งปีสถาบันปอร์เมียนมวยนี้บังคับจัดบัตรการยาลายระบบขลุ่นในตีกรงพนมเปงกาปิดไงตีดอกปีขายกันยาชนะปีปอนดอกประปีหมกไปแล้วตู้จีจังนากระดอยจ่อประสันบานอุเปจับขลุ่นเนี่ยแต่ปีกับปุ้งบำรากาเอาอาซีสไรกระดอยจ่อตาพวกเกมินกับหอไวเตอร์กาประมูลหนึ่งรีกาปอนเมียนได้มีประโยชน์ดอลปูรวดกัมพูชีเนี่ยน่าก็อายเถื่อบานได้เลือกเล่นแต่ปอนเมียนได้มีเจริญอ่อยอ้าลยงยงหังสาประการปุยซาหนึ่งป้าปอลดอสันติศกจีดเติบจะมาพามขอดรัฐธรรมนูญกัมพูชีมีตราสายสับมวยเลือกตักจัดปูรอดขมายเอาโจรุมเลือกกมปูเสรัยเพียบข้างบัญชีมาเตะหนึ่งซาปอดเมียนบารอดธรรมนูญใจแบบนี้หายฉบับหนึ่งกระกรอมแต่งหลายเท่าแต่สำรับขลวนตามฉบับกมปูในจีดมวยนี้นิยุปรตบัตตุลอุนตุกไกกาดมบอนอาซีระบบองกาคลวมเมื่อสถิตมนุษย์อันตรายชูเมนไรวอชลูกแบรดอาดัมได้เชี่ยวเมธวีพองนุมีนประสาทาบัตุจีอัญญาโทกรงพนมเปิงจับคลวนลูกอุ่นชั้นหนึ่งลูกยิงสถิรินขนมเกลียดได้พวกเกย์กำปองบำราเอาไอสถาบันอาซีสไรก็ดาวเจ้าก็พวกเกย์ขมิลเมื่อฉบับเอาไว้หลายดรับนาพวกเกย์ประกันชั่ววิจิจเวะเนศาปอดมีนIf a reporter publishes false information maliciously, intending to publish false information, of course, an individual can take legal action against them. ประสันบันเนยกปอดมีนจบสายปอดมีนเหมือนปัดหรือก่อนมีนจัตนาซับสายปอดมีนไอเหมือนปัดนักน้องจัตนาตัวจรัสอันนั่งรอดอำนาจอาจัดกระเทียนกาจับเลยจนแต่งรูปบ้านกับปั้นใต้กาเจ้าประกันเนยกปอดมีนปิดบัตรจารกรรมเหมือนตรำใต้จมไหลคลังนู้ดเต้คือกลัวอ้อสำนักเหมือนแตน
การจอดประกันแบบนี้คือมีแต่สมัยขมายกระห้องหรือก็สมัยรอดการไปเจียครองตัวสวัสดิ์ชนะมาป้อมผมบนรอยแปดสับไอ้นังเต้ปรูเป็นนุ่มปฏิกรรมไปเจียคือจิรัตไอกับปะชิพลกาการนอกปอดเมียนไอก็ได้เอาแต่ตุ้ยเปียไว้ในรถทาปีบาลจังบ้านคือกิจจับตกท่าชิปอดเมียนจารกรรมหรือก็ขบัดจิตต่างในยกปอดเมียนอาศัยสไลปีเนี่ยนี่ถ้าปู่ก้อนเหมือนบ้านประพฤติโดยการจอดประกันแต่ถ้าปู่ก้อนนั่งบรรทออบรรจุนปอดเมียนเตอร์อาศัยสไลนู่เต้ก็ปัตย์อุปมาถ้าแบบปู่ก้อนนั่งแต่บรรทออบรรจุนปอดเมียนนั่งเตอร์อาศัยสไลกับปัตแมนตาเวียงไหมตาการทั่วแบบนี้นั่งเวียข้อไว้เวียจิตบัดละเมื่อไว้ถ้าบันปอดมีนวิเคราะห์ฉบับไอ้แมนแตนเตอร์การจับครูเนี่ยตั้งปีเนี่ยนี่คือจีรืออักกุศลหนึ่งกู้อ้ายอัศว์ปุกวัดครั้งนะแต่ปุกวัดเตยจวบปุ่นตะเนียเกียเตียงอายุติทอกับปันไตนี่คือจิตจัตนาบ่มเพิดบ่มเพยปรัดขมายดตะเตี้ยไอ้รวมเตียงจนบ่อเตยพ่องไอ้บัดมวดใต้ขยมโยธากาทัวร์เดชนาอัดบานยุ้ยลูกฮอนซานอายสมรสบัมเพยเกอไอบานหวังไงปีก็ปนตายปัจจีปรวัตหนึ่งเหมือนพร้อมเอาหน่อยลูกฮอนซานจวนทัวร์บาปเดชนาเราหดนู่นเต้ลูกอุ่นฉันกลายปีอาซีสไรบัดการยาลายระบอกลวนเนื้อติกรงพนมปิงก็ออกการเงี้ยให้กบาลรีบจำองการสตูดิโอโต้หมวยเนื้อพิเศษสำนักมารดีขนมติกรงพนมปิงสำหรับประประสิชนวลทอดจำเรียงคาราโอเคมงกุลกาនិងពិធីផ្សេងៗនៅប្រលប់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017សមាជិករដ្ឋបាលខណ្ឌមានជ័យបានចុះទៅឆៃឆេស្ទូឌីយោរបស់លោកអ៊ុនឈិនពេលឃើញក្រុមសមាជិកច្រើនអ្នកសម្រុកចូលឆៃឆេក្នុងបន្ទប់ខ្លួនលោកអ៊ុនឈិនដែលពេលនោះនៅតែម្នាក់ឯងក៏បានទូរស័ព្ទហៅលោកយៀងសុធិរិនដែលរស់នៅមិនឆ្ងាយពីគ្នាប៉ុន្មានឲ្យមកបានជាគ្នានឹងជួយបកស្រាយប្រាប់សមាជិកផងប៉ុន្តែពេលលោកយើងសុធិរិនទៅដល់សមាជិកក៏បានចាប់ទាំងលោកយើងសុធិរិនទៀតនៅក្នុងកំណត់ហេតុឆៃឆេរបស់សមាជិករដ្ឋបាលខណ្ឌមានជ័យដឹកនាំដោយលោកឌីរតខេមរុនអភិបាលរងខណ្ឌចុះការបរិឆេទថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017ដំបូងឡើយគ្រាន់តែព្រមានលោកអ៊ុនឈិននិងលោកយើងសុធិរិនថាត្រូវសុំច្បាប់អនុញ្ញាតពីក្រសួងព័ត៌មានក្រសួងវប្បធម៌និងក្រសួងពាណិជ្ជកម្មឲ្យបានរួចរាល់ជាមុនសិនទើបអនុញ្ញាតឲ្យដំណើរការស្ទូឌីយោរបស់ខ្លួនប៉ុន្តែស្ថានភាពត្រឹមព្រមានឲ្យសុំលិខិតអនុញ្ញាតបានប្រែប្រួលនៅពេលព្រះអញ្ញារងអ៊ុំសុភ័ក្របានបង្ហាញមុខហើយអ្នកទាំងពីរត្រូវបាននាំខ្លួនទៅឃុំនៅស្នងការនគរបាលក្រុងភ្នំពេញរយៈពេល2ថ្ងៃបន្ទាប់មកគឺនៅថ្ងៃទី16ខែវិច្ឆិកាព្រះអញ្ញាលោកសេងហៀងបានចោទប្រកាន់លោកអ៊ុនឈិននិងលោកយើងសុធិរិនពីបទប្រកល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិដែលជាបទល្មើសឧក្រិដ្ឋបើទោះជាមិនមានភស្តុតាងបញ្ជាក់ថាពួកគេប្រព្រឹត្តដោយការចោទប្រកាន់នោះក៏ដោយចុះទោះជាយ៉ាងណាការចាប់ខ្លួនលោកអ៊ុនឈិននិងលោកយើងសុធិរិនសម្រាប់អ្នកកសែតមួយចំនួនដែលស្រឡាញ់សេរីភាពសារព័ត៌មាននិងមានសមានចិត្តចំពោះអ្នកកសែតគ្នាឯងនោះបានបង្ហាញពីសាមគ្គីភាពជំនះការបន្តុចបង្អាក់ទាំងឡាយនិងការគំរាមកំហែងពីអាញាធរដោយបាននាំគ្នាផ្តិតមេដៃទាមទារឲ្យតុលាការទម្លាក់ការចោទប្រកាន់ទៅលើអតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីររូបចំណែកសហគមន៍ក្នុងស្រុកអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិដូចជាអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនអង្គការសិទ្ធិមនុស្ស Human Rights Watch អង្គការ Amnesty International ជាដើមបានហៅលោកអ៊ុនឈិននិងលោកយីសុធិរិនថាជាអ្នកទោសមេនសិកានិងបានទាមទារឲ្យដោះលែងពួកគេដោយគ្មានលក្ខខណ្ឌខ្ញុំជីវិតាអាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានបញ្ចប់ដំណាងរាជពីខាងគណៈបពលករបស់ប្រទេសអូស្ត្រាលីលោក Mark Butler ថ្លែងថាក្រុមដំណាងរាជរបស់លោកបាននាំគ្នាសរសេរញត្តិមួយទៅកាន់នាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Malcolm Turnbull ដើម្បីឲ្យលោកជជែកជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីវិបត្តិនយោបាយនៅប្រទេសកម្ពុជាលោក Mark Butler បញ្ជាក់ថាក្នុងញត្តិនោះក្រុមដំណាងរាជរបស់លោកបានស្នើឲ្យលោកនាយករដ្ឋមន្ត្រី Malcolm Turnbull ទាមទារឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាបន្ទាន់លុបចោលការរំលាយគណៈបក្សសង្គ្រោះជាតិនិងធានាឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាជាងនេះទៅទៀតក្រុមតំណាងរាស្ត្ររបស់ប្រទេសអូស្ត្រាលីពីខាងគណៈបពុលកោក៏បានថ្លែងប្រាប់ទៅលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីថាការគម្រាមតាមវាយដល់ផ្ទះចំពោះជនណាដែលហ៊ានដុតទីងមងជារូបរបស់លោកហ៊ុនសែននៅក្នុងប្រទេសអូស្ត្រាលីនោះគឺជារឿងមិនអាចទទួលបានជាដាច់ខាតកាលពីខែកុម្ភៈលោកហ៊ុនសែនបានប្រមាណជាសាធារណៈថាប្រសិនបើមានការដុតទីងមងដែលជារូបរបស់លោកនៅក្នុងប្រទេសអូស្ត្រាលីមែននោះលោកនឹងតាមវាយអ្នកដែលដុតនោះដល់ផ្ទះតែម្ដង
ទោះជាយ៉ាងណាក៏ដោយលោកម៉ាកបាត់លើបញ្ជាក់ថាសមត្ថកិច្ចអូស្ត្រាលីបានត្រៀមខ្លួនរួចជាស្រេចក្នុងកិច្ចការពារដំណើរការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីពីថ្ងៃទី12ដល់ថ្ងៃទី11ខែមីនាខាងមុខនេះ លោកនាងកញ្ញាដែលស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះបាទយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លាតឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា